ភ្នំភ្លើងមួយនៅឥណ្ឌូនេស៊ីបានផ្ទុះឡើងនឹងជះផេះរាប់ពាន់ម៉ែត្រទៅលើមេឃចាកាតាមជ្ឈមណ្ឌលកាត់បន្ថយគ្រោះមហន្តរាយភ្នំភ្លើងនិងភូមិសាស្ត្រប្រទេសឥណ្ឌូនេស៊ីបានរាយការណ៍ថាភ្នំភ្លើងស៊ីណាបុងនៅលើកោះស៊ូម៉ាត្រារបស់ប្រទេសឥណ្ឌូនេស៊ីបានផ្ទុះឡើងនៅថ្ងៃច័ន្ទនេះដោយជះផេះលាយជាមួយនឹងឧស្ម័នក្តៅឡើងលើមេឃជិត 5,000 ម៉ែត្រប៉ុន្តែមិនទាន់បង្កឲ្យមានមនុស្សស្លាប់ឬរងរបួសនៅឡើយទេនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន ICMP នៅថ្ងៃទី 10 ខែសីហាឆ្នាំ 2020 នេះប្រភពដដែលបានបន្តថាភ្នំភ្លើងស៊ីណាបុងបានផ្ទុះឡើងជាលើកទី 3 បើគិតចាប់ពីថ្ងៃសៅរ៍សប្តាហ៍មុនមកហើយអាជ្ញាធរក្នុងតំបន់ក៏បានណែនាំអ្នកភូមិឲ្យនៅឲ្យឆ្ងាយពីភ្នំភ្លើងយ៉ាងហោចណាស់ 5 គីឡូម៉ែត្រនិងពាក់ម៉ាស់ឲ្យបានត្រឹមត្រូវដើម្បីការពារសុខភាពនិងសុវត្ថិភាពពីកំអែលរួមជាមួយនឹងផេះចេញពីភ្នំភ្លើងគួរឲ្យដឹងដែរថាឥណ្ឌូនេស៊ីគឺជាប្រទេសស្ថិតនៅក្នុងតំបន់ខ្សែក្រវ៉ាត់ភ្នំភ្លើងនៃមហាសមុទ្រប៉ាស៊ីហ្វិកដែលជាទីតាំងដែលកើតមានគ្រោះរញ្ជួយដីបន្ទុះភ្នំភ្លើងនិងរលកយក្សស៊ូណាមីជាញឹកញាប់ហើយកាលពីឆ្នាំ 2010, 2014 និង 2016 កន្លងទៅភ្នំភ្លើងស៊ីដាបុងនេះក៏បានផ្ទុះនិងសម្លាប់មនុស្ស 23 នាក់រួចមកហើយ